តតងទៅនឹងការចាប់ផ្ដើមត្រៀមនៅយុទ្ធនាការចាក់វ៉ាក់សាំងជាលើកដំបូងរបស់សហរដ្ឋអាមេរិកបន្ទាប់ពីធ្វើការអនុម័តវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ស្របពេលដែលការរីករាលដាលកាន់តែខ្លាំងនៅទូទាំងសហរដ្ឋអាមេរិកបានកើនឡើងគួរឲ្យព្រួយបារម្ភរួមនឹងអ្នកស្លាប់នៅជុំវិញពិភពលោកបានហក់ឡើងដល់ជាង1,600,000នាក់យើងនឹងតាមដានបន្តទៀតដែលជួបជាមួយអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV លោកអៀមសរ៉ាត់និងជម្រាបជូនលោកនាងឲ្យកាន់តែពឹសស្ដាលោកសរ៉ាត់ឥឡូវនេះយើងបានលើដំណឹងល្អជុំវិញបញ្ហាវ៉ាក់សាំងនៅសហរដ្ឋអាមេរិកដែលជាប្រទេសចំណាត់ថ្នាក់ទី1ដែលមានអត្រាឆ្លងនិងស្លាប់ខ្ពស់ជាងគេបំផុតនៅលើសកលលោកថាតើការត្រៀមសម្រាប់យុទ្ធនាការចាក់វ៉ាក់សាំងនៅទូទាំងសហរដ្ឋអាមេរិកនឹងធ្វើឡើងយ៉ាងដូចម្តេចខ្លះបាទពន្ធាឥឡូវហ្នឹងអាមេរិកគឺមិនខុសប្លែកពីអង់គ្លេសទេបាទមិនខុសប្លែកគ្នាទេគ្រាន់តែអង់គ្លេសការពិសប្តាហ៍កន្លងទៅបាទអញ្ចឹងសប្តាហ៍កន្លងទៅបានចាប់ផ្ដើមដូចគ្នានៅហានតាយុទ្ធនាការនៃការផ្ដល់វ៉ាក់សាំងនិងចាក់វ៉ាក់សាំងហ្នឹងឥឡូវអង្គអាមេរិកគឺចាប់តាមដូចគ្នាប៉ុន្តែអាមេរិកនៅពេលនេះខុសប្លែកពីអង់គ្លេសបន្តិចបាទព្រោះមុននេះគន្ធាបានលើកឡើងហើយថាការចាក់វ៉ាក់សាំងការផ្ដល់វ៉ាក់សាំងហ្នឹងគឺមិនមែនត្រង់ទ្រាយតូចទេបាទអញ្ចឹងគឺត្រង់ទ្រាយធំតែម្ដងបាទអញ្ចឹងត្រង់ទ្រាយធំតែម្ដងដោយសារទី1ឃើញថាគ្រាន់តែវ៉ាក់សាំងដែលទទួលបានពីក្រុមហ៊ុន Pfizer របស់អាមេរិកផ្ទាល់ហើយនិងក្រុមហ៊ុន BioNTech របស់ឡាម៉ង់ហ្នឹងគឺតាវ៉ាក់សាំងបញ្ជាទិញរបស់អាមេរិកបាទដំបូងហ្នឹងបាទចំហៀនបាទធំហ្នឹង3លានដុល្លារទៅដល់បាទឯនោះបាទអញ្ចឹង3លានដុល្លារឯនោះអញ្ចឹងគឺច្រើនមែនតើបាទធៀបជាមួយអង់គ្លេសមានត្រឹមតែ800,000ដុល្លារទេអញ្ចឹងបើចាក់វិញអង់គ្លេសគឺបានតិចអញ្ចឹងដំណើរការនៃការចាក់ហ្នឹងឃើញថាអាមេរិកគឺដូចគ្នានឹងអង់គ្លេសអញ្ចឹងបាទអញ្ចឹងដូចគ្នានឹងអង់គ្លេសគឺមុននេះក៏គន្ធាបានលើកឡើងផងដែរអំពីតើអតិភិបដំបងគេបាទអញ្ចឹងអតិភិបដំបងគេនៃអ្នកដែលទទួលបានវ៉ាក់សាំងហ្នឹងតើនរណាគេបាទអញ្ចឹងទី1គឺនឹងចាប់ដើមគឺជាធម្មតាគឺសំដៅទៅលើមនុស្សចាស់បាទអញ្ចឹងមនុស្សចាស់ហ្នឹងគឺមុនត្រូវតែមុនគេហើយព្រោះថាមនុស្សចាស់ហ្នឹងមុនគេអាមេរិកគឺផ្ដល់អតិភិបដូចគ្នាអញ្ចឹងដោយសារតែមើលឃើញថាករណីស្លាប់នៅអាមេរិកឥឡូវហ្នឹងគឺអាចថាស្ថិតនៅក្នុងដំណាក់កាលមួយដែលគួរឲ្យព្រួយបារម្ភព្រោះថាជាក់ស្ដែងបាទជាក់ស្ដែងរយៈកាលដូចជាថ្ងៃម្សិលមិញអញ្ចឹងរយៈពេល24ម៉ោងចុងក្រោយទេអញ្ចឹងចំនួនស្លាប់គឺការកន្លងទៅត្រឹមតែ2000នាក់ទេបាទ2000នាក់ក្នុងមួយថ្ងៃប៉ុន្តែឥឡូវហ្នឹងឡើងដល់3000បាទជាង3300នាក់នោះអញ្ចឹងអ្នកស្លាប់ភាគច្រើនគឺមនុស្សចាស់អញ្ចឹងនេះហើយគឺជាអតិភិបដំបងនៅពេលនេះគឺរដ្ឋបាលរបស់លោកដូណាល់ត្រាំគឺផ្ដល់អតិភិបដំបងហ្នឹងគឺទៅដល់មនុស្សចាស់តែម្ដងអញ្ចឹងគឺសង្កសម្ដៅទៅលើមណ្ឌលថែទាំមនុស្សចាស់ហ្នឹងហើយដំណើរការនៃចាក់ហ្នឹងគឺបន្តដូចគ្នាគឺមិនខុសប្លែកពីអង់គ្លេសដូចគ្នាគឺមន្ត្រីបាទមន្ត្រីដែលមើលថែទាំមនុស្សចាស់ក៏ដូចគ្នាដែរហើយនឹងក្រុមគ្រូពេទ្យមួយចំនួនដែលហៅថាក្រុមគ្រូពេទ្យឈរនៅជួរមុខគេបាទជួរមុខគេដែលប្រឈមខ្លាំងនឹងជំងឺ COVID-19 ហ្នឹងនឹងទទួលបានដូចគ្នាបាទហើយដំណ័យដែលពាក់ព័ន្ធជាមួយនឹងដំណើរការនៃការផ្ដល់វ៉ាក់សាំងហ្នឹងព្រោះថាវ៉ាក់សាំងឥឡូវហ្នឹងប្រហែលជាដល់ហើយគឺដល់រដ្ឋទាំង50នៅទូទាំងសហរដ្ឋអាមេរិកហើយប៉ុន្តែមិនដឹងថាតើរដ្ឋហ្នឹងនឹងរដ្ឋនីមួយៗហ្នឹងមិនដឹងថាតើពួកគាត់ហ្នឹងមាននីតិវិធីបែបណាទេបាទព្រោះថាឥឡូវដូចជាមានរបាយការណ៍លើកឡើងថាតាមគោលបំតាមអ្វីដែលជាផែនការបាទអ្វីជាផែនការគឺដូចអ្វីខ្ញុំបានលើកឡើងខាងដើមអញ្ចឹងគឺផ្ដោតសំខាន់ទៅលើអតិភិបាទទៅលើថាតើបកគលណាដែលនឹងទទួលបានវ៉ាក់សាំងតែឥឡូវហ្នឹងគឺនីតិវិធីគឺផ្អែកទៅលើរដ្ឋនីមួយៗផងដែរអញ្ចឹងរដ្ឋនីមួយៗហ្នឹងគឺត្រូវចាត់ការថាតើគួរតែធ្វើយ៉ាងម៉េចបាទធ្វើយ៉ាងម៉េចដើម្បីពន្លឿននៅការផ្ដោតវ៉ាក់សាំងហ្នឹងហើយមួយចំណុចទៀតខ្ញុំចង់បញ្ជាក់ផងដែរថាតាមការគ្រោងទុកបាទអញ្ចឹងតាមការគ្រោងទុកហ្នឹងនៅអាមេរិកមួយអញ្ចឹងសម្រាប់ខែធ្នូនេះតាមការគ្រោងទុកហ្នឹងពលរដ្ឋប្រហែលជារមៀនរហូតដល់20លាននាក់នោះបាទអញ្ចឹង20ចំនួន20លាននាក់ហ្នឹងនឹងប្រហែលជាទទួលបានវ៉ាក់សាំងហើយអញ្ចឹងក្នុងកម្រិតបែបនេះគឺមិនមែនជាកម្រិតធម្មតាទេជាចំនួនមួយដែលអាចថាជាមោទនភាពផងដែរសម្រាប់អង់គ្លេសសម្រាប់អាមេរិកដែលបានអនុម័តព្រោះថាការអនុម័តហ្នឹងឃើញថាខាងរដ្ឋបាលបាទរដ្ឋបាលចំណៃអាហារនិងឱសថរបស់ខាងអាមេរិកហ្នឹងគឺបានអនុម័តទៅហើយឲ្យមានការប្រើប្រាស់ហ្នឹងហើយមួយវិញទៀតឃើញថាការអនុម័តហ្នឹងគឺជាក្តីសង្ឃឹមដ៏សំខាន់មួយដោយសារតែករណីស្លាប់និងករណីឆ្លងនៅអាមេរិកហ្នឹងគឺមានការកើនឡើងខ្ពស់ហើយអ្វីដែលគួរកត់សម្គាល់ត្រង់ថានៅអាមេរិកគឺករណីឆ្លងហ្នឹងក៏កើនឡើងខ្លាំងដែរអញ្ចឹងកើនឡើងខ្លាំងត្រង់ថានៅក្នុងរយៈពេលត្រឹមតែ5ថ្ងៃចុងក្រោយទេអញ្ចឹង5ថ្ងៃចុងក្រោយហ្នឹងគឺចំនួនបាទឆ្លងជំងឺ COVID-19 ហ្នឹងមានរហូតដល់1,100,000អញ្ច
អញ្ចឹងមានន័យថាក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងគឺជាង20ម៉ឺនអ្នកទៅហើយបាទក្នុងមួយថ្ងៃហ្នឹងអញ្ចឹងអាការលើកឡើងបែបហ្នឹងគឺមិនខុសពីអ្វីដែលការកន្លងមកហ្នឹងមានការលើកឡើងអំពីករណីឆ្លងនៅអាមេរិកហ្នឹងថាមានករណីត្រឹមតែមួយថ្ងៃ10ម៉ឺនទេប៉ុន្តែការកន្លងទៅហ្នឹងសូម្បីតែប្រធានវិទ្យាស្ថានជំងឺឆ្លងនៅអាឡាស៊ីក៏លោកអានថូនីហ្វូស៊ីក៏លោកបានលើកឡើងដែរថាតាមពិតទៅករណីឆ្លងនៅអាមេរិកហ្នឹងគឺមានចន្លោះបាទពី10ម៉ឺនទៅ20ម៉ឺនអញ្ចឹងជាក់ស្ដែងឲ្យរបាយការណ៍ចុងក្រោយបានបញ្ជាក់ថាពិតដូចអ្វីដែលលោកហ្វូស៊ីបានលើកឡើងមែនហើយមួយចំណុចទៀតខ្ញុំចង់លើកឡើងផងដែរថាតាមការគ្រងទុកហ្នឹងឃើញថាអាមេរិកបាទនឹងទទួលបានវ៉ាក់សាំងទី2របស់ខ្លួនផងដែរព្រោះថាវ៉ាក់សាំងដំបូងនេះគឺជាវ៉ាក់សាំងរវាងក្រុមហ៊ុន Pfizer បាទក្រុមហ៊ុន Pfizer គឺជាក្រុមហ៊ុនផ្ទាល់របស់អាមេរិកហ្នឹងហើយរួមសហការជាមួយនឹងក្រុមហ៊ុន BioNTech របស់ហ្នឹងហើយវ៉ាក់សាំងទី2របស់អាមេរិកហ្នឹងគឺនឹងទទួលបានតែម្ដងប្រហែលជានៅពាក់កណ្ដាលឆ្នាំ2021ខាងមុខអញ្ចឹងគឺនៅក្នុងអំឡុងខែមិថុនាខាងមុខហ្នឹងដែលវ៉ាក់សាំងទី2នេះគឺជាវ៉ាក់សាំងរបស់ហាងក្រុមហ៊ុន Moderna តែម្ដងបាទហើយវ៉ាក់សាំងហ្នឹងដូចជាការទទួលបានហ្នឹងគឺមានច្រើនមែនទែនគឺមានរហូតដល់200លានដុសអីណោះបាទ200លានដុសអញ្ចឹងជាចំនួនមួយដ៏ច្រើនតែឲ្យថាជាចំនួនមួយដ៏លឹះលប់ផងដែរសម្រាប់វ៉ាក់សាំងហ្នឹងហើយឥឡូវហ្នឹងគឺដំណើរការនៃការប្រដាប់វ៉ាក់សាំងគឺបន្តហើយព្រោះថានៅថ្ងៃច័ន្ទនេះគឺនឹងចាប់ផ្ដើមហើយហើយខ្ញុំក៏ចង់បញ្ជាក់ផងដែរថាអាមេរិកគឺជាប្រទេសទី6ហើយបាទដែលអនុម័តទៅលើការប្រើប្រាស់វ៉ាក់សាំងហ្នឹងបន្ទាប់ពីអង់គ្លេសបារ៉ែនអារ៉ាប៊ីសាឌីតហើយមិចស៊ីកូបាទយើងចង់ដឹងផងដែរតកតងទៅនឹងការប្រកាសរបស់ខាងមន្ត្រីសុខាភិបាលឬក៏មេដឹកនាំរបស់សហរដ្ឋអាមេរិកចំពោះប្រជាជនដោយសារតែកន្លងមកអង្គការ WHO ធ្លាប់បានលើកឡើងថាការព្យាយាមបញ្យលឲ្យប្រជាជនយល់អំពីប្រសិទ្ធភាពវ៉ាក់សាំងហើយឲ្យពួកគេទៅចាក់ដោយស្ម័គ្រចិត្តគឺវាល្អប្រសើរជាងការបង្ខំឲ្យទទួលយកនៅវ៉ាក់សាំងនេះសម្រាប់អាមេរិកផ្ទាល់ថាតើមានការណែនាំទៅដល់ប្រជាជនរបស់ខ្លួនយ៉ាងដូចម្តេចត្រូវតម្រូវឲ្យត្រូវតែចាក់ឬមួយក៏ជាការបញ្យលណែនាំឲ្យប្រជាពលរដ្ឋមកទទួលដោយស្ម័គ្រចិត្តនោះបាទជំនាញបញ្ហាហ្នឹងការកន្លងទៅដោយឲ្យពេលដែលគន្ធាបានលើកឡើងអញ្ចឹងគឺការដាក់បង្ខំដល់ពលរដ្ឋដែលទាំងពួកគាត់មិនមានទំនុកចិត្តបាទអញ្ចឹងមិនទាន់មានទំនុកចិត្តនៃការទទួលវ៉ាក់សាំងទេអញ្ចឹងនេះជាការបង្ខិតបង្ខំមួយដែលធ្វើឲ្យមានបញ្ហាដល់ហេដ្ឋារចនាសម្ព័ន្ធរបស់ពលរដ្ឋអញ្ចឹងចំណុចនេះមួយក៏មានការណែនាំខ្លះដែរបាទការណែនាំខ្លះដែរដោយសារការណែនាំផងថាមានបទពិសោធន៍កើតឡើងអញ្ចឹងបទពិសោធន៍កើតឡើងហ្នឹងឥឡូវហ្នឹងគឺពលរដ្ឋអាមេរិកមួយចំនួនក៏មានការព្រួយបារម្ភផងដែរផងថាព្រួយបារម្ភយ៉ាងម៉េចគឺព្រួយបារម្ភផងថាជាក់ស្ដែងឥឡូវក្រោយពីការធ្វើការផ្ដល់វ៉ាក់សាំងបាទនៅខាងចក្រភពអង់គ្លេសឃើញថាមានពលរដ្ឋចំនួន2រូបបាទអញ្ចឹងពលរដ្ឋចំនួន2រូបហ្នឹងដែលគាត់មានជំងឺអាឡែស៊ីហ្នឹងឥឡូវហ្នឹងបែរទៅជាជំងឺរបស់គាត់ហ្នឹងគឺប្រែคล้ายទៅជាជំងឺអាឡែស៊ីធ្ងន់ធ្ងរតាមដងបាទអញ្ចឹងកន្លែងនេះមួយมันខុសប្លែកពីអង់គ្លេសទេគឺអាមេរិកគឺបានធ្វើការណែនាំដូចគ្នាអញ្ចឹងណែនាំដូចគ្នាណែនាំដល់ពលរដ្ឋទាំងឡាយណាបើសិនជាដឹងខ្លួនឯងច្បាស់ហើយថាមានជំងឺអាឡែស៊ីអញ្ចឹងបើមានជំងឺអាឡែស៊ីគួរកុំទទួលយកវ៉ាក់សាំងនឹងអីបាទអញ្ចឹងកុំទទួលយកវ៉ាក់សាំងនឹងអីហើយខ្ញុំក៏ចង់បញ្ជាក់ផងដែរថាការទទួលយកវ៉ាក់សាំងនេះគឺមាន12ដំណាក់កាលអញ្ចឹងដំណាក់កាលដំបូងហ្នឹងគឺទទួលបានវ៉ាក់សាំង1ដូសហើយដំណាក់កាលទី2ហៅថាជាដូសចូលសំខាន់ដែលសំខាន់ជាងដូសទី1នោះគឺនឹងបាទនឹងទទួលនៅក្នុងរយៈពេល21ថ្ងៃបាទអញ្ចឹង21ថ្ងៃបន្ទាប់អញ្ចឹងមានន័យថាការផ្ដល់វ៉ាក់សាំងហ្នឹងមិនមែនមានន័យថាចាក់ភ្លាម1ដូសហើយទទួលបានដូសទី2របស់ខ្លួនក្នុងពេលខ្លីទេគឺត្រូវចំណាយពេលរហូតដល់ចន្លោះ21ថ្ងៃអីនោះបាទអកលលោកស្រាដែលបានជម្រាបជូននូវព័ត៌មានថ្មីៗបន្ថែមទៀតនៅសហរដ្ឋអាមេរិកដែលជាព័ត៌មានវិវត្តជុំវិញបញ្ហាវ៉ាក់សាំងឥឡូវនេះអាមេរិកបានទទួលយកនូវវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer រួមជាមួយនឹងក្រុមហ៊ុនដៃគូហើយយើងនៅបន្តតាមមើលបន្តទៀតថាតើបន្ទាប់ពីមានការរៀបចំនូវយុទ្ធនាការចាក់វ៉ាក់សាំងទៅដល់ប្រជាជនអាមេរិកចំនួនករណីឆ្លងនិងស្លាប់មានការថមថយកម្រិតណាដែរអកលលោកស្រាបាទគុណបាទតែសេចក្តីជាទីមេត្រីយើងចេញពីសហរដ្ឋអាមេរិកទៅមើលនៅប្រទេសអេស៊ីបវិញម្ដងប្រទេសអេស៊ីបបានទទួលការដឹកជញ្ជូនវ៉ាក់សាំងរបស់ក្រុមហ៊ុន Sinopharm ចិនជាលើកដំបូងបន្ទាប់ពីបានសាក់លបងនៅក្នុងប្រទេសអារ៉ាប់រួមតែសេចក្តីនេះជាដំណឹងល្អមួយទៀតសម្រាប់ប្រជាជននៅក្នុងប្រទេសអេស៊ីបដែលទទួលបានការដឹកជញ្ជូនវ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ប្រទេសចិនជាលើកដំបូងដែលត្រូវបានសាក់លបងនៅប្រទេសអារ៉ាប់រួមហើយត្រូវបានគេនិយាយថាមានប្រសិទ្ធភាព 86% ការដឹកជញ្ជូនពីក្រុមហ៊ុនផលិតឱសថរដ្ឋជាក់របស់ចិនឈ្មោះថា Sinopharm បានទៅដល់អាកាសយានដ្ឋានអន្តរជាតិរដ្ឋធានីកែពីប្រទេសអារ៉ាប់រួមកាលពីល្ងាចថ្ងៃប្រហោះ
អេស៊ីបដែលជាប្រទេសមានប្រជាជនច្រើនជាងគេបំផុតនៅក្នុងពិភពអារ៉ាប់បានមើលឃើញការកើនឡើងនៃការឆ្លងខ្ពស់នៅក្នុងប៉ុន្មានសប្តាហ៍ថ្មីថ្មីនេះស្របពេលដែលមានការព្រមានពីរដ្ឋាភិបាលអំពីរលកទី2ចំនួនករណីឆ្លងសរុបនៅទូទាំងប្រទេសនេះគឺមានចំនួន 12,1575 នាក់និងស្លាប់មានចំនួន 6,920 នាក់កាលពីថ្ងៃអាទិត្យម្សិលមិញដែលតួលេខនេះត្រូវបានបញ្ជាក់ឲ្យដឹងរដ្ឋាភិបាលក្រុងនឹងចាក់វ៉ាក់សាំងលើកដំបូងដល់បុគ្គលិកថែទាំសុខភាពជាពិសេសអ្នកដែលមានតំណែងតំណងជាមួយនឹងករណីឆ្លងនៅជំងឺ COVID-19 នេះពួកគេនឹងត្រូវចាក់វ៉ាក់សាំងចំនួន2ដូសនៅក្នុងរយៈពេល21ថ្ងៃវ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុន Sinopharm ត្រូវបានអនុម័តឲ្យប្រើនៅក្នុងគ្រាអាសន្ននៅក្នុងប្រទេសមួយចំនួនហើយក្រុមហ៊ុននេះនៅតែបន្តធ្វើការសាកល្បងនៅដំណាក់កាលចុងក្រោយនៅក្នុងប្រទេសចំនួន10វ៉ាក់សាំងដែលត្រូវបានផលិតឡើងដោយក្រុមហ៊ុននានារបស់ប្រទេសលោកខាងលិចដូចជា Pfizer និង BioNTech គឺផ្ដោតសំខាន់ទៅលើប្រូតេអ៊ីនខ្ពស់របស់វីរុសដោយប្រើអាស៊ីត Ribonucleic ឬ RNA ប្រទេសបារែនអណូវិញនាយកសុខភាពរបស់ខ្លួនកាលពីថ្ងៃអាទិត្យបានប្រកាសថាខ្លួនបានអនុម័តជាផ្លូវការនៅក្នុងការចុះឈ្មោះវ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលត្រូវបានផលិតដោយក្រុមហ៊ុនឱសថចិន Sinopharm នេះគឺបើយោងតាមទីភ្នាក់ងារសារព័ត៌មានបារែនបានបង្ហាញឲ្យដឹង